ស្វាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ថានផលិតសៀវភៅប្រភពប្រាជ្ញាហើយនាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅវគ្គរបៀបយកជ័យជំនះលើកូនដែលមានវ័យជំទង់ឪពុកម្ដាយអាចញែកឲ្យដាច់ពីគ្នារវាងការទទួលយកនិងការយល់ព្រមដោយនិយាយច្បាស់លាស់ថាទោះជាគាត់មិនយល់ព្រមឲ្យកូនប្រុសស្រីរបស់គាត់ប្រព្រឹត្តសកម្មភាពផ្សេងដែលមិនសមរម្យក៏ដោយក៏គាត់នៅតែស្រឡាញ់និងទទួលយកកូនជាមនុស្សដូចជាគេឯងដែរការណែនាំទី5ការរិះគន់របស់អ្នកមិនត្រូវហួសហេតុពេកទេចំណុចនេះពិបាកណាស់ឯងគ្មានគុណតម្លៃអ្វីសោះខ្ញុំចំណាយពេលឥតប្រយោជន៍ជាមួយឯងហើយតើនេះជាអ្វីដែលខ្ញុំទទួលបានពីអ្វីដែលខ្ញុំធ្វើសម្រាប់ឯងមែនទេពាក្យដដែលទាំងនេះលែងមានប្រយោជន៍ទៀតហើយព្រោះអ្នកដែលស្ដាប់ជាធម្មតាធ្វើដូចជាអ្នកកោថ្លង់វិញការរិះគន់ដល់យុវជនជាធម្មតានាំមកនៅការឃ្លាតគ្នានិងបែកផ្លូវគ្នាការស្ដីបន្ទោសនិងការដាក់ទណ្ឌកម្មជាពិសេសនៅមុខមិត្តភ័ក្តិគ្រាន់តែជាធម្មពលខាងអារម្មណ៍ប៉ុណ្ណោះគឺឥតប្រយោជន៍ទេមានវិធីល្អជាងនេះដំបូងអ្នកត្រូវតាំងចិត្តឲ្យត្រជាក់ដើម្បីឲ្យអ្នកអាចគ្រប់គ្រងស្ថានភាពបានទាំងស្រុងបន្ទាប់មកត្រូវអង្គុយចុះនិយាយជាមួយកូនរបស់អ្នកដោយត្រង់ឪពុកម្ដាយគួរតែធ្វើជាឪពុកម្ដាយពួកគេមិនមែនជាអ្នកប្រឹក្សាក្នុងសាលារៀនជាមិត្តភ័ក្តិឬមិត្តជិតស្និទ្ធល្អរបស់កូននោះទេពួកគេត្រូវទទួលខុសត្រូវនិងបង្ហាញពីការខ្វល់ព្រួយនិងការណែនាំតាមវិធីដ៏ល្អបំផុតតាមដែលអាចធ្វើទៅបានការនោះមិនអាចធ្វើបានទេនៅពេលដែលឪពុកម្ដាយមានកំហឹងអ្នកប្រហែលជាចង់ដាក់ការកាត់សេចក្ដីដ៏ល្អប្រសើររបស់អ្នកដោយឡែកពីព្រោះពេលកូនប្រុសឬកូនស្រីនិយាយថាហេតុអ្វីខ្ញុំមិនអាចធ្វើបានតែគេគ្រប់គ្នាអាចធ្វើបានទៅវិញសូមកុំធ្វើដូច្នេះទោះបើអ្នកប្រហែលជាคล้ายជាឪពុកម្ដាយដែលកាចបំផុតក្នុងចំណោមអ្នកជិតខាងទាំងនោះក៏ដោយតែត្រូវសម្រេចចិត្តធ្វើអញ្ចឹងតាំងចិត្តឲ្យត្រជាក់ព្រោះនោះអាចល្អល្មមនឹងការពារកូនប្រុសឬកូនស្រីរបស់អ្នកពីចលករមួយចំនួនដែលអាចធ្វើឲ្យជីវិតកូនរបស់អ្នកវិនាសឬល្អល្មមនឹងរក្សាកូនរបស់អ្នកឲ្យនៅតែស្អាតស្អំនិងមានភាពឆេះឆួលក្នុងការសិក្សាប្រសើរជាងឲ្យកូនដេកក្នុងមន្ទីរពេទ្យវិកលចរិតដោយព្រោះកូននោះព្យាយាមផ្សំគំនិតរបស់ខ្លួនដែលបណ្ដាលមកពីការប្រើគ្រឿងញៀនការរិះគន់មិនអាចជួយបានច្រើនទេប៉ុន្តែការណែនាំដើម្បីស្ថាបនាអាចជួយសង្គ្រោះជីវិតកូនប្រុសឬកូនស្រីអ្នកបានការណែនាំទី6ហុំព័ទ្ធកូនប្រុសកូនស្រីរបស់អ្នកដោយការអធិដ្ឋានទាំងទូលសូមដល់ព្រះជាម្ចាស់ដឹកនាំនិងគ្រប់គ្រងពួកគេត្រូវចងចាំពីខព្រះគម្ពីរថាចូលបង្ហាត់កូនក្មេងឲ្យប្រព្រឹត្តតាមផ្លូវដែលគួរប្រព្រឹត្តនោះវានឹងមិនលះបង់ពីផ្លូវនោះដរាបដល់ចាស់សុភាសិតជំពូក22ខ6ខ្ញុំគ្មានការធានាច្បាស់លាស់ណាដែលថាកូនប្រុសឬកូនស្រីរបស់អ្នកនឹងមិនធ្វើអ្វីដែលអ្នកមិនពេញចិត្តឲ្យធ្វើនោះទេប៉ុន្តែខ្ញុំអាចធានាបានថាបើអ្នកចិញ្ចឹមកូនតាមគោលការណ៍ដែលមានចែងនៅក្នុងព្រះគម្ពីរនោះទីបំផុតកូនរបស់អ្នកនឹងត្រឡប់ទៅកាន់ផ្លូវដែលអ្នកធ្លាប់ដើរហើយពួកគេនឹងអរព្រគុណដល់ព្រះជាម្ចាស់ដែលបានប្រទានឲ្យពួកគេមានឪពុកនិងម្ដាយដែលថែរក្សាដឹកនាំពួកគេឲ្យคล้ายទៅជាមនុស្សចាស់ទុំការណែនាំសម្រាប់ឪពុកម្ដាយរបស់មនុស្សពេញវ័យដំបូងចិត្តវិទូ Henry Brand និយាយថាកូនរបស់អ្នកត្រូវការណែនាំរបស់អ្នកជាច្រើនបំផុតនៅចន្លោះអាយុ16ឆ្នាំដល់20ឆ្នាំប៉ុន្តែនៅកំឡុងពេលនេះយុវជនពិតជាមានការពិបាកបំផុតសម្រាប់ទទួលយោបល់ពីឪពុកម្ដាយកំឡុងពេលឆ្នាំចុងក្រោយនៃយុវវ័យ
មានការសម្រេចចិត្ត3ត្រូវធ្វើឡើងគឺ 1. ការសម្រេចចិត្តទៅរៀននៅមហាវិទ្យាល័យឬទៅធ្វើការ 2. ការសម្រេចចិត្តចំពោះអាជីព និង 3. ការសម្រេចចិត្តជ្រើសរើសដៃគូសម្រាប់អនាគតមេរៀនថ្ងៃនេះស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គរបៀបយកជ័យជំនះលើកូនដែលមានវ័យជំទង់សូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ